ងប្អូនទាំងអស់គ្នាគ្រាន់តែបានឃើញភ្លាមបងប្អូនប្រកាសជាស្គាល់ហើយថានេះខ្ញុំកំពុងតែស្ថិតនៅតំបន់មួយណាទៅអត់ដូចដែលបងប្អូនទាំងអស់គ្នាបានដឹងអញ្ចឹងតំបន់ជ្រោយចង្វានឹងតាមបណ្ដោយផ្លូវជាតិ 6A គឺជាតំបន់ដែលមានសក្តានុពលខ្ពស់គ្រប់ហេដ្ឋារចនាសម្ព័ន្ធមិនថាតែផ្លូវថ្នល់ឬក៏សំណង់អគារនោះទេគឺត្រូវបានរីកដុះដាលជាបន្តបន្ទាប់អញ្ចឹងថ្ងៃនេះដែរនេះខ្ញុំនឹងធ្វើការបង្ហាញជូនទៅកាន់បងប្អូនទាំងអស់គ្នាពីភាពលេចធ្លោមួយក្នុងចំណោមភាពលេចធ្លោជាច្រើននៅក្នុងតំបន់នេះជាអគារធនាគារជាតិត្រាស់រ៉ូយ៉ាសាខាជ្រោយចង្វាដែលជាសាខាថ្មីស្ថិតនៅតាមបណ្ដោយផ្លូវជាតិ 6A ដោយសារតែរយៈចុងក្រោយនេះគឺទទួលបានការគាំទ្រយ៉ាងច្រើនលើសលប់ពីសំណាក់អតិថិជនទៅធ្វើឲ្យធនាគារជាតិត្រាស់រ៉ូយ៉ាមានការវិវត្តខ្លួនឥតឈប់ឈរតាមរយៈការពង្រីកនិងការបង្កើតសាខាថ្មីជាច្រើនដើម្បីផ្ដល់នូវសេវាកម្មកាន់តែប្រសើរជាងមុនជូនទៅដល់អតិថិជនទាំងអស់គ្នាជាក់ស្ដែងដូចជាសាខាជ្រោយចង្វានេះអញ្ចឹងគឺត្រូវបានរៀបចំរួចជាស្រេចជាមួយនឹងការសាងសង់ភ្ជាប់នឹងរចនាបថដ៏ទាក់ទាញដើម្បីបង្កើនផាសុកភាពនិងទំនុកចិត្តដែលមិនអាចកាត់ថ្លៃបានជូនទៅដល់បងប្អូនទាំងអស់គ្នាផងដែរដូច្នេះចង់ដឹងថានៅខាងក្នុងរៀបចំបានស្អាតនិងមានសុវត្ថិភាពខ្ពស់ដល់កម្រិតណាតោះទៅទស្សនាទាំងអស់គ្នាលោកនេះអាចអញ្ជើញមកធ្វើប្រតិបត្តិការធនាគារគ្រប់ប្រភេទដូចជាបើកគណនីថ្មីដកនិងដាក់ប្រាក់ផ្ទេរប្រាក់ក្នុងនិងក្រៅប្រទេសនៅសាខាថ្មីនេះសម្រាប់អតិថិជនព្រីមៀមលោកអ្នកក៏អាចមកទទួលសេវាកម្មធនាគារនៅសាខាថ្មីនេះផងដែរដោយសារយើងមានផ្នែកបម្រើសេវាកម្មព្រីមៀមរៀបចំឡើងប្រកបដោយឯកជនភាពនិងផាសុកភាពធនាគារជាតិត្រាស់រ៉ូយ៉ាល់សាខាជ្រោយចង្វាបើកបម្រើការពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍សម្រាប់អតិថិជនបុគ្គលអាជីវកម្មនិងសាជីវកម្មផ្ដល់ជូនដល់បុគ្គលិកមានបទពិសោធន៍និងវិជ្ជាជីវៈច្បាស់លាស់ធនាគារជាតិត្រាស់រ៉ូយ៉ាល់សេវាកម្មកាន់តែប្រសើរ